Hello សួស្តីអ្នកទាំងអស់គ្នាតោះឥឡូវយើងមកជួបគ្នាសាជាថ្មីម្ដងទៀតហើយតោះឥឡូវយើងមានដបង1200ឥឡូវយើងទៅបើកសងសម្ណានអស់គ្នាតើក្នុងដបង1200ហ្នឹងបានអីខ្លះតោះឥឡូវយើងចូល Live Store នេះមកនេះចូលមកចុចចូលពីខាងក្រោមគេនេះនៅខាងក្រោមអូខេចុចចូលឥឡូវនេះហើយឥឡូវយើងសាកមើលតើយើងបើកវាមើលតើវាសំឡេងបានអីគេអូខេតាព្រោះថាឥឡូវយើងមានច្រើនណាស់អូមួយអានេះអាក្បាច់រួមបើកមកដាក់ទុកសិនបើកមកទៀតលុយបាទបានមានលុយអត់ទេវល់រយបើកមកទៀតโอเคឥឡូវខ្ញុំបានកដោមួយទៀតឥឡូវបើកមើលអស់គេតាតើកដោនោះស្អីគេហ្នឹងវ៉ាវប្រាប់បានតែមួយថ្ងៃទេអូខេបិទសិនមើលទៀតមើលមួយទៀតកដោមួយទៀតហើយជុំនេះស្អីគេណាអត់ដឹងអីដឹងអីគេទេឥឡូវបិទសិនតោះអូខេឥឡូវយើងបើកអានេះហើយទុកតែ900ឥឡូវយើងទៅមើលខាងក្រៅវិញប្រកក្រៅវិញអូខេត្រឡប់មកនេះអឺវ៉ាន់ឲ្យយើងដែលយើងបើកឬក៏សងសំណាងនេះបានអាវុធនេះសុទ្ធអាវុធដែលយើងបាននេះ1 2 3 4ដើមទៀតហើយមនុស្សមួយទៀតតែអត់ទាន់បើកទេមិនទាន់បើកទេអូខេឥឡូវយើងចូលទៅ play ឥឡូវនេះសាក់មើលនេះអឺដបង300នេះទៅចុចសាក់មើលមើល start ហើយ start up មកផងចាក់អីនេះចូលឡើងលេងមិនខ្ចីអត់ចូលឡើងខ្លាញ់នេះដឹងនិយាយលេងមិនឥឡូវត្រឡប់ទៅក្រោយសិនណាអូខេโอเคតាយើងឥឡូវ play ហ្មងហ៎ by friendson មានអ្នកទីចូលលេងអត់ជួយលេងក្លបជួបអីប្រូណាប្រូពីI've heard this was once a great city. Let's knock him dead. Around us.
fucking balls. Another one. Don't chase him, Jay. The mortar. Damn, do I need another one? Come on. Slow. Wait a minute. Right.
man, this shit is great. There he is. Oh, I see somebody. Man, boner. Any scouts? Never mind. Man, bun nek teh, woi. Nampu dia. Bun tol mui teh. Trong chuyện này biết thế là mùi rồi mùi mùi kê tả lời tỏ vật thiệt ai nhớ bạn buồn